ក្តោបក្តួលខ្លាំងណាស់មុនជួបរឿងអាក្រក់តែម៉ូធ្លាប់ប្រាប់ពីបំណងរឿងនេះហើយមិនចង់សម្ដែងជាតួខ្មោចទេហេតុការរបស់តារាសម្ដែងស្រីតែម៉ូនីដាដែលបានធ្លាក់ពីលើទូកចូលក្នុងទឹកទន្លេចៅប្រាយាគឺនៅតែជាបញ្ហាដ៏អាកំបាំងដែលមហាជនជាច្រើនផ្ដោតការចាប់អារម្មណ៍ជាខ្លាំងចំពោះដំណឹងមរណភាពរបស់តារាសម្ដែងស្រីរូបនេះក៏នៅមានចំណុចជាច្រើនដែលមហាជនកំពុងដាក់ការសង្ស័យរហូតមានមនុស្សជាច្រើនតាមដានព័ត៌មានជាប់ម្លែងយ៉ាងណាមិញនៅយប់ថ្ងៃទី2ខែមីនាឆ្នាំ2022ក្នុងកម្មវិធី1របស់ទូរទស្សន៍ថៃប៉ុស្តិ៍ 3 បានទម្លាយបទសម្ភាសន៍ចុងក្រោយមុនការស្លាប់របស់តៃម៉ូដែលនាងមានការណាត់ជួបថតកម្មវិធីនៅថ្ងៃទី25ខែកុម្ភៈក៏ប៉ុន្តែបែរជួបរឿងសោកសៅមួយនៅកណ្ដាលយប់ថ្ងៃទី24ខែកុម្ភៈទើបនាងមិនមានឱកាសថតបន្តក្នុងសម្ភាសន៍នោះមានចំណុចគួរឲ្យចាប់អារម្មណ៍ជាច្រើនដូចជាតៃម៉ូបានផ្ដល់បទសម្ភាសន៍ចុងក្រោយនៅពេលដែលនាងបានចូលប្រឡូកក្នុងឧស្សាហកម្មកំសាន្តហើយរឿងដែលនាងចង់ធ្វើបំផុតក្នុងជីវិតតែមិនទាន់បានធ្វើតាមពិតបំណងរបស់តៃម៉ូគឺចង់ច្រៀងជាមួយនឹងតារាចម្រៀងដ៏ល្បីឈ្មោះ Jennifer Kim ដែលជាប្រភេទបទចម្រៀងសាច់រឿងក៏ប៉ុន្តែចុងក្រោយនាងមិនមានឱកាសបង្ហាញសម្លេងរបស់នាងឡើយរីឯរឿងរខោនថតសម្ដែងវិញចាប់តាំងពីនាងប្រឡូកក្នុងវិស័យសិល្បៈជាង20ឆ្នាំមកនេះមានតួច្រើនដែលនាងបានដើរតួក៏ប៉ុន្តែតួដែលនាងចង់លេងបំផុតនោះគឺជាអ្នកគ្រូកីឡាចំណែកតួដែលនាងមិនចង់លេងនោះគឺតួខ្មោចចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា